សម្រាប់បេះដូងគ្រប់ពេលមិនដែលតវ៉ាតែស្នេហាខ្ញុំសុំលើកលែងគួរយល់អារម្មណ៍ខ្ញុំផងបានទេស្មូនត្រូវលំដពេលដែលគ្មានបងសុំទោសនោះលងឲ្យអូនរងចាំមីងមីបងសែនអនិច្ចអូនណាមិនដឹងស្ងួនយ៉ាងម៉េចទេគ្មានបងក្បែរមីងមីរងទុំម្នាក់ឯងឯកាហើយអរគុណដែលអូនមានចិត្តស្មោះទោះយូរយ៉ាងណាក៏ចិត្តស្រីមិនព្រួលប្រែមានបងនៃចិត្តសុំឬទុកបងនឹងនៃក្បែររាំងសាមីមីមើលថែអូនមួយជីវិតចិត្តស្មោះទោះយូរយ៉ាងណាក៏ចិត្តស្រីមិនព្រួលប្រែពេលនេះមានបងនៃចិត្តសុំឬទុកបងនឹងនៃក្បែររែងសាមីងមេមើលថែអូនមួយជីវអើបងនេះឆ្ងាញ់ទេ
ាញ់អត់ចាញ់ដល់អញ្ចឹងថែមមួយទៀតម៉ាក់លោកប៉ាមើលអ្ហ៎ពីណាគេមកអូអេទៅពីផ្សារមកសុខម៉ែអង្ការមិនមិនប្រាប់ប៉ាមកឲ្យដឹងផងណាម៉ែនេះបើប្រាប់មុនប៉ាម៉ាក់ទៅទទួលហើយនេះមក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 អង្គុយមកកូនមកមកមកមានគ្រូសាលោកអូលោកប៉ាឲ្យកូនសុំទោសផងដែលកូនទាំងពីរមកមិនបានប្រាប់នឹងលោកប៉ាមុនហើយណាមួយកូនមិនចង់រំខានលោកប៉ាខ្លាចលោកប៉ារវល់នឹងការងាររួមមិនសិនមែនហើយម៉ាក់មានសិទ្ធិកូនស្រីដូច្នេះគ្មាននរណាគេមកជំនួសដៃជើងម៉ាក់នោះទេអឺបើអញ្ចឹងខ្ញុំគិតថាលោកប៉ាណាម៉ាក់គួរតែប្រញាប់ហៅកូនប្រសាហើយព្រោះថាអាចជួយជំនួសដៃជើងលោកប៉ាណាម៉ាក់បានប៉ាគិតដូចកូនដែរប៉ាចង់រៀបការឲ្យពួកកូនទាំងពីរនឹងឆាប់ឆាប់ប៉ុន្តែដោយសារម៉ាក់របស់កូនទាំងពីរនាក់នេះគាត់ក៏រវល់ពេកអញ្ចឹងហើយបានប៉ានឹងមិនទាន់ហ៊ានរំលឹកជាមួយនឹងគាត់ហ្នឹងណាអឺបានលប៉ាអឺមួយរយៈនេះគឺអ្នកម៉ាក់រវល់ខ្លាំងអញ្ចឹងខ្ញុំអត់ទាន់បានប្រាប់គាត់ពីបញ្ហាហ្នឹងទេតាំងពីខ្ញុំទៅវិញខ្ញុំនឹងប្រាប់គាត់ពីបញ្ហានេះបានឆាប់រហ័សហើយអ្នកម៉ាក់គាត់មានចំទាស់ហ្នឹងហើយបាទគាត់តាមពួកកូនទេអញ្ចឹងលប៉ាកុំបារម្ភអីមែនហើយពួកកូនគួរតែរៀបការឆាប់ៗទៅព្រោះថាពួកកូនបានភ្ជាប់ពាក្យជាមួយគ្នាតាំងនៅក្មេងៗមកម៉េចបើរៀបការកាន់តែឆាប់កាន់តែល្អអូអ្នកប្រុសទី2ជិញមកពីអង្កលហ្នឹងអូជិះសួនណាមីងសួនណាមីងចាលើកដៃផ្ៃព្រះគួយអូអ្នកមីងពួកខ្ញុំមកតាំងពីថ្ងៃមកដល់ភ្លាមគឺមកនឹងតែម្ដងអូបើអញ្ចឹងនៅញ៉ាំបាយជុំគ្នាទៅណាបាទលោកស្រីលោកប្រុសខ្ញុំធ្វើម្ហូបហើយហើយលើកមកឥឡូវមែននេះឆាប់រៀបទៅណាមីងពួកអីថាពួកយើងត្រូវតែញ៉ាំបាយជុំគ្នាម្ដងចាប៉ុន្មានហើយយើងខានហូបបាយជុំគ្នាយូរហើយឥឡូវថ្ងៃនេះយើងហូបបាយជុំគ្នាមិនថាអញ្ចឹងហ៎បាទលោកប៉ាល្អណាស់អញ្ចឹងខ្ញុំពីអ្នកបងរីទៅជួយលើកម្ហូបមីងខនសិនមែនហើយចាំអូនយកទឹកគ្រឿងឲ្យបងញ៉ាំព្រោះបងចិត្តចិត្តទាំងសយកូនយើងតាណាបាត់អស់ហើយលោកប្រុសទាំងពីរទៅខេត្តបាត់ដំបងបាត់ហើយមកដល់គិតតែពីរឿងស្រីគ្មានអ្នកណានឹកនេះដល់យើងជាម្ដាយសោះចាំមែនThank you.
ខ្ញុំនៅចាំបានរូបប៉ានេះម៉ាក់ពេលដែលខ្ញុំមួយបងសែមមកញ៉ាំបាយរបស់មុនណាគឺបងសែមនេះញ៉ាំបាយច្រើនជាងគេម៉ែនអីម៉ែនអីបងពេលហ្នឹងណាក៏ខ្ញុំចាំបានដែរបងសែមក៏មកលេងផ្ទះខ្ញុំណាគាត់ញ៉ាំបាយអស់បីបួនចានណោះអញ្ចឹងលើកនេះណាបងសែមឯងត្រូវតែញ៉ាំឲ្យច្រើនបានដូចលើកមុនអូខេអូខេមើលខ្លួនឯងច្បាស់អញ្ចឹងទៅតាមកបានទៅណាប់ញ៉ាំទៅញ៉ាំឲ្យឆ្អិនច្រើនណាខ្ញុំថាលោកប្រុសទាំងពីរប្រកាសជាចង់បានប្រពន្ធហើយមើលក៏ដឹងណាលោកស្រីគ្រាន់តែមកដល់ស្រុកខ្មែរភ្លាមមិនទាន់តែងូតទឹកផងប្រហែលគេផ្លែលោកស្រីនេះអ្នកឯងដូចជាដឹងរឿងគ្រួសារយើងពេកហើយអ្នកឯងចង់បដូរការងារថ្មីមែនទេអត់ទេលោកស្រីខ្ញុំសុំតលោកស្រីខ្ញុំឈប់ចឹងទៀតលោកស្រីសំមុខធ្វើជាអ្នកបម្រើសុកសុកមិនចង់ទេបើចង់ធ្វើជាលេខាតើតើត្រូវគេដេញក្បាលចេញទៅភ្នាក់ខ្លួនអ្នកនឹងខ្នត់នឹងឯងចង់សាក់ជាមួយយើងមែនបានហ៊ានលុកមកលុកតមកហ៎ខ្ញុំមិនហ៊ានសាក់ជាមួយអ្នកបម្រើដាច់ថ្លៃដូចជាអ្នកនឹងសយទេមានរឿងឆ្លោះគ្នាទៀតហើយអីហ៎មានណាម៉ែគឺនាងខ្លួននេះវាមករឿងខ្ញុំមិនគឺនាងសយនេះហ៊ាននិយាយរឿងលោកប្រុសទាំងពីរប្រាប់ដល់លោកស្រីទើបបានជាលោកស្រីខឹងដល់តែខ្ញុំនិយាយខ្វាត់ទៅបែរជាខឹងខ្ញុំទៀតបានហើយបានហើយបានហើយយើងក៏ចង់ស្ដាប់ការបងស្រីបងអីអីទៀតទេតែយើងមកនេះយើងចង់ប្រាប់ឯងថាបើពួកឯងទាំងពីរនាក់ហ្នឹងណាបើសិនជានៅតែយករឿងបោះចំៃនេះមកនិយាយទៀតណាពួកឯងពីរអ្នកប្រកាសជាលែងមានចម្រឹកជើងទៀតហើយដឹងខ្លួននេះហើយទៅសង្ឃឹមថាផ្ដាល់កិត្តិយសឲ្យចំៃនាយលើកតម្កើងឲ្យចំៃនាយដែលខំផ្ដាល់ចម្រឹកផ្ដាល់ប្រាក់ខែឲ្យជារៀងរាល់ខែដើម្បីផ្គត់គង់ក្នុងគ្រួសារតើនងភេទដែលរៀបចំទុកដាក់វិញអស់
ម៉ែមែនណាសែបនេះខ្ញុំឃើញសែបឯងសបំសឹងតរអត់ទេហើយមិនធ្វើឯងនិយាយត្រឹមត្រូវអីណាយើងជាបលិសធ្វើអីឲ្យជាគំរូដល់ដល់ប្រជាជនបើមិនអញ្ចឹងទេគេច្បាស់ជីវិតតម្លៃយើងជាខ្លាំងអូយលោកនាយពីសុំមួយថ្ងៃចុះថ្ងៃនេះជាថ្ងៃសម្រាប់សុំលោកនាយកុំនិយាយរឿងការងារបានលោកនាយឯងគិតមើលមើលលោកនាយឯងផឹកទឹកក្រូចទៅប៉ុណ្ណឹងត្មមតែផឹកប្រយ័ត្នទៀតខ្ញុំក៏ជាស្លាប់ខាងចាំមែនឯងសែបនេះបើសែបឯងមិនពេញចិត្តធ្វើការជាមួយខ្ញុំទេអាចទៅអង្គរបានខ្ញុំឈប់ឯងសុំទោសលោកនាយអីគេអ្នកឯងដឹងថាជឿនឹងឈៀនអាណាគេអត់បានឈៀននឹងឯងហ៊ានធ្វើអញ្ចឹងដាក់យើហេវាស្រីចរាញ់ចាប់មកសុំតោយើងភ្លាមអាមិនអញ្ចឹងទេយើងនឹងប្រាប់ទៅកាយនឹងឯងឲ្យដេញក្បាលនឹងឯងសោះឥឡូវទេខ្ញុំអត់បានធ្វើខុសអីទេគឺលោកជាអ្នកបំពេញខ្ញុំមុនយេហ៊ានតមកជាមួយយើងផងតែឯងតោះទៅបាល់ចេញមកបានឯងเฮ้ยเล่นเล่นไปจีรนาเล่นเล่นไหวจีรนาเกฮะอ๋อได้ๆกูไหวนึงกูไหวจองตัวชื่อระบรอชื่อเซซอชื่อเซซอาแม่นะเล่นเล่นไอ้เล่นอันบลีมยกชื่อบลีมไอ้ตัวจับคลื่นให้ปิ๊ดปอดเฮียดเบียนเกยขมักแน่ดอกไตโอ้โอ้ลงบลีมไหลซะลงบลีมบลีมไหลซะจุกเชื้อลงบลีมអាយលោកលីអាយលោកតើលោកលីខ្ញុំដឹងតែមកដល់ហ្នឹងឯងលោកលីអត់ដឹងអោខ្ញុំទៅពីវ៉ាលោកលីខ្ញុំទៅបោះបលីអីខ្ញុំខ្វះគេយាឡបោយោតែចូលពេលឯងទៅលុបស្ទៀបទៀតណាគាត់តែគេខ្មាស់ឯងខ្ញុំសុំតលោកលីបាយយាយទៅបោះលោកលីលោកលីលោកលីនេះនេះនេះមកអីទេអរគុណលោកលីច្រើនណាស់អញ្ជើញខ្ញុំថ្ងៃក្រោយប្រយ័ត្នទៀតត្រីលំដពេលដែលគ្មានបងសុំទោសនូវលងឲ្យអូនរងចាំមីងមីងជាស្រីចាស់អរគុណអូសែមនឹងនៅវិញមិនតន់ភ្នាក់ទេចាស់លោកស្រីអ្នកប្រុសនិយាយអត់តន់ភ្នាក់ទេហើយយុមិញពួកគេត្រឡប់មកផ្ទះវិញនៅម៉ោងប្រហែល
ចាស់ស្រីលោកផលទាំងពីរមកដល់ផ្ទះវិញជិះភ្លឺឯណោះបងនិយាយប្រាប់លោកស្រីថាអញ្ចឹងហ៎ណាអូយម៉ែមិនម៉ែមកដឹកតិចខ្ញុំអញ្ចឹងខ្ញុំឈឺម៉ែអេតិចមនុស្សអើអញក្តិចឲ្យឈឺអញ្ចឹងព្រោះថានាងឯងជាមនុស្សមុតចង្រៃអេមុតចង្រៃក្រែងម៉ែឯងនឹងប្រាប់ខ្ញុំអីថាធ្វើជាអ្នកបំរើគេនេះត្រូវស្មោះត្រង់មួយច្បាយហើយស្អីគេគាត់ខ្ញុំប្រាប់លោកស្រីតាមត្រង់ហ្នឹងមកស្ដីឲ្យខ្ញុំណែនេះម៉ែបានប្រាប់ឯងថាអញ្ចឹងមែនតែឯងគួរតែយល់ដល់តែប្រុសទាំងពីរដែលទឹកតែមកដល់ភ្លាមនេះគួរណាស់មករកមកដៃនេះបែរជាទៅរកសង្សារមុនហួយម៉ែតាតែមិនចេះអំចិត្តហ៎ហ៎អើយម៉ែម៉ែអារឿងស្នេហាស្អីគេនោះវាមានទំហំធំធេងហ៎ម៉ែធំជាងមហាសមុទ្រប៉ាស៊ីហ្វិកទៀតហ៎ហើយបើវាក្តៅវិញក្តៅទៅជាងតំបន់ភ្នំភ្លើងនៃជប៉ុនទៀតហ៎តែវាត្រជាក់វិញហ៎ម៉ែវាល្ងាជាងលំបនពលអង្គតតិចទៀតណោះម៉ែខ្ញុំមកគ្រាន់តែប្រាប់ម៉ែដឹងណាមើលមើលវានិយាយវានិយាយធ្វើមើលតែវាធ្លាប់មានសងសាអញ្ចឹងណែចេញចេញបាត់ពីមុខមាត់អញបាត់នេះកំឯងសំពងក្បាលទួតអូម៉ែចេញទៅម៉ែបែងប្រាប់នេះចាស់គួរស្ដាប់តាមនេះទៅអើយរងមួយនេះសំខាន់ណាស់សម្រាប់វិផាដាគ្រប់ទាំងមូលដូច្នេះទាំងអស់គ្នាត្រូវមានឆន្ទៈក្នុងការអនុវត្តគម្រោងនេះបាទលោកស្រីប្រធានគ្រប់ផ្នែកបានរៀបចំរួចរាល់អស់ហើយរងចាំតែការអនុម័តចុងក្រោយតែប៉ុណ្ណោះខ្ញុំនេះអ្នកទទួលខុសត្រូវផ្នែកគ្រឿងចក្រនិងសម្ភារៈសំណង់ហើយទាំងអស់នេះ
នឹងបានផ្ដល់ដោយក្រុមហ៊ុនរបស់ខ្ញុំផ្ទាល់ក្រែងរឿងនេះយើងបានប្រកល់អធិភាពទៅឲ្យគូភាគីឡាមកទៅហើយលោកស្រីប្រធានហេតុអីបានជាធ្លាក់មកក្នុងដៃក្រុមហ៊ុនរបស់លោកទៅវិញលោកឯងមិនចាំបាច់សួរខ្ញុំទេណាចាំលោកស្រីប្រធាននេះបកស្រាយទៅលោកស្រីប្រធានមិនក៏មានការផ្លាស់ប្ដូរបែបនេះទៅវិញកុំតន់ជ្រួលចបល់អីខ្ញុំធ្វើនេះក៏ចង់ការពារផលប្រយោជន៍យើងទាំងអស់គ្នាហើយខ្ញុំនឹងចោះជួបផ្ទាល់ជាមួយនឹងភិក្ខុឡើងគ្មានបញ្ហាអ្វីទេតែខ្ញុំគិតថាភិក្ខុឡើងគេមិនសប្បាយចិត្តទេបើមានការផ្លាស់ប្ដូរគម្រោងបែបនេះហើយមួយវិញទៀតក្រុមហ៊ុនរបស់លោកវិរៈនេះมันធ្លាប់មានបទពិសោធន៍ក្នុងការគ្រប់គ្រងគម្រោងធំធំពីមុនមកទេដូច្នេះហើយខ្ញុំគិតថាអាចនឹងមានបញ្ហាណាលោកសៃប្រធានលោកឯងថាម៉េចទេខ្ញុំមានភាពហ៊ុនទេកថាលោកឯងមិនចាំបាច់យកអាបទពិសោធន៍នឹងមកនិយាយលោកខ្ញុំទេលោកឯងក៏ចាំថាបើសិនខ្ញុំនេះមិនចុះហត្ថលេខាទេគម្រោងនេះនឹងត្រូវចប លោកស្រីប្រធានគិតច្បាស់លាស់ហើយដែលលោកវិរៈមកកាន់តំណែងដ៏សំខាន់នេះគេគឺជាមនុស្សឆាវឆាវហើយពិបាកធ្វើការជាមួយណាស់ត្រូវហើយលោកស្រីប្រធាននេះជាគម្រោងធ្វើភៀកគីបើសិនជាមានការឆ្លោះឆ្លោយទៅអ្នកដែលខាត់បងគឺជាក្រុមហ៊ុនរបស់យើងមិនមែនក្រុមហ៊ុនលោកវិរៈទេត្រូវហើយលោកស្រីប្រធានយើងគ្មានជម្រើសទេមានតែម្យ៉ាងអ្នកទាំងអស់គ្នាត្រូវរួមសហការគ្នាឲ្យបានល្អបំផុតធ្វើយ៉ាងណាកុំឲ្យលោកវិរៈធ្វើតាមតំណឹងចិត្តពេក